យល់ហ្មងណាទាំងអស់គ្នានិយាយទៅគឺអរគុណអ្នកទាំងអស់គ្នាដែលបាន like share វីដេអូហ្នឹងរហូតបានដល់1 M 2 តែឥឡូវនេះគឺមីកុកវាអត់ទិញត្រេនឲ្យខ្ញុំញ៉ាំទេនេះ សាច់ចង់ថ្ងៃ1គីឡូ ថ្ងៃដាក់ឲ្យអញណា មកវត្តទៅសាក់សៃបើទូយូរបាន 500K ខ្ញុំរំទិញឲ្យវា1គីឡូ នេះវាថាតែ 500K ប៉ុន្តែឥឡូវទាំងអស់គ្នាអាចមើល view បាននេះគឺ1 M នេះ1 M 2ទាំងអស់គ្នាហើយឡើង 149K like ងាទៅញ៉ាំទេ តែញ គេតែញ៉ាំណាថ្ងៃសន្យាសន្យាតាំងពីថ្ងៃណាឥឡូវ សន្យាថាចូលទៅឆាតចាំឆាតសួរឯងនៅណាទិញត្រេនមកឥឡូវយល់អត់ ឥឡូវឥឡូវណែដល់ហើយណាត្រេន តែមកគេតតបដល់សតុកគេមកភ្លាមនេះឯងមិនដឹងថ្ងៃមក អញបាច់ទេលេងស៊ីត្រេននឹងល្វីងឯងវាលេងឆ្ងាញ់ហីថ្ងៃទិញតោះអញមក ខុសមកមកមកខ្លួនឯងសោះហ្នឹងឯង ឥឡូវទៅហូបណា អញទៅទៅ អូអញ្ចឹងមួយថ្ងៃនេះគឺមកក្បត់តន្យាទាំងអស់គ្នា អត់បានក្បត់ ឡាយ ទេ វីដេអូនឹងវិញណាទាំងអស់គ្នាឡើងដល់ មកតែចិត្តអញ្ចឹងឯងឥឡូវបើសន្យាម្ដងទៀតមកស្អែក អត់ទេ3ដងហើយខ្ញុំសន្យាមួយថ្ងៃ មកស្អែកដល់បានម៉ោង6បានហើយ បើស៊ីឃើញស៊ីហីបើឃើញអញស៊ីហីហេសយទុកម្ដុំទៅអញស៊ីហ្នឹងហើយតែបងថ្ងៃស៊ីហ្នឹង អញនិយាយតែ1គីឡូ1គីឡូ និងវីតាមីន NAD+ បើចែកសភាពសារធម្មជាតិ24ក៏កំចាត់ដែរណាអ្នកគ្នានេះគឺជាប្រភេទ supplement ដែលយើងញ៉ាំទៅជំនួយដល់សុខភាពខ្លាំងមែនទែនជំនួយខួរក្បាលជំនួយការចងចាំញ៉ាំទៅគេងលក់ស្រួលបាត់ stress មួយវិញទៀតណាវីតាមីននេះគឺធ្វើឲ្យយើងក្មេងជាងវ័យហ្មងអ្នកគ្នាហើយបើយើងញ៉ាំជាមួយ probiotic កាន់តែល្អ probiotic ជួយកាពះពវៀននៅពេលដែលយើងឈឺកាពះឈឺញ៉ាំហាហើយញ៉ាំហាទៀងពេលឈឺកាពះហើយហ្នឹងណាញ៉ាំជួយនឹងវត្តបា probiotic គឺកាន់តែទទួលបានផលហ្មងអ្នកគ្នាអញ្ចឹងចាប់ដល់សុខភាពល្អកុំភ្លេច NAD+ និង probiotic បើចែកសភាពសារធម្មជាតិ24ណា អូយឃ្លៀងតាក់អា អើយទូនាទីគ្នាថ្ងៃទូនាទីគ្នាថ្ងៃទៅឲ្យមកគៀគ្នាមកជួយផកនេះទឹកមកហាមមកគៀដែរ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 ផកគៀផកចង់ស៊ីអីប្រាប់គ្នាមកគៀណាអង្គុយចុះមកគៀអង្គុយចុះអង្គុយចុះអឺគ្នាជូនឯងកុំជូនខ្លួនឯងអមកគ្នាមកអាគៀគៀគៀឲ្យទៅដល់នឹងតែឯងមកមកវិញមកចេញមកវិញមកគៀ កាត់ដៃកាត់ដៃ អើយទៅនាទីគ្នាអង្គុយមកគៀ ហែងទៀតហើយចង់ញ៉ាំមែន ចង់ញ៉ាំ ចង់ញ៉ាំហ៎ហឹមហាមហាមមកណាគីហឹមញ៉ាំហ៎មកញ៉ាំហើយគ្នាវាយឲ្យដូចឈឺដៃហ៎គីញ៉ាំលឿនឯងហ៎ញ៉ាំហ៎ហឹមឆ្ងាញ់អត់ OK ណាបងប្អូនទាំងអស់គ្នា OK បងប្អូនទាំងអស់គ្នាណែនាំបងប្អូនទាំងអស់គ្នាជាមួយនឹងក្រែម gel lip glow របស់យើងណាក្រែម gel lip glow របស់យើងគឺមានពីរពណ៌មានជាមួយនឹងពណ៌ផ្កាឈូកនិងពណ៌ទឹកក្រូចអ្នកទាំងអស់គ្នាសំខាន់ណាស់សាច់ក្រែមណាគូលាបទៅ glow glow មាត់មកអ្នកទាំងអស់គ្នាអូយនិយាយមែនអ្នកឃើញទេផ្ដាសំណាំដល់មាត់បានល្អទាំងអស់គ្នាគឺមានភាពខុសគ្នានៃមាត់នៅមកអាក្រមនេះហាចេញមកគឺឡងគីឡូមកទាំងអស់គ្នាមាត់ចេញមកគឺមានសំណើមមួយទៅដូចមានសុខភាពល្អដូចយើងញ៉ាំទឹកគ្រប់គ្រាន់ចឹងអត់ឲ្យមកទាំងអស់គ្នាផេះអត់ឲ្យមកទាំងអស់គ្នាលបឲ្យទាំងអស់គ្នាសំខាន់ណាស់កាន់តែប្រើមកទាំងអស់គ្នាកាន់តែស្អាតមានសារធាតុប្រឆាំងជាមួយនឹងអុកស៊ីតខាំមួយទៀតណាផ្ដល់ពណ៌មកបែបធម្មជាតិឲ្យមកទាំងអស់គ្នាភីងភីងមកទាំងអស់គ្នាអញ្ចឹងចាំមកប្រភេទក្រែមចាក់អលគីឡូកុំភ្លេចណាអ្នកទាំងអស់គ្នាជាមួយនឹងក្រែមចាក់លីគីឡូរបស់យើងណាបងប្អូន អូយថតចុះពីគេឡើងស្អាតហ្មងលៀង អូនេះស្អាតស្អាតអូនេះស្អាតដែរអើយតែមិនចង់អូនីកាពីណាគេនីកាបេះដូងនេះណាគេហ៎មីនីមីនីកានោះមីណាគេនេះដាក់បេះដូងដាក់យើងអញ្ចឹង ហេខ្ញុំតែស្គាល់នេះកាណា ណែយើងសម្បូរមីនីកាណាលុច ទូរស័ព្ទ ទៅ ខ្ញុំ ទៅណាគេ ណែមិនទូរស័ព្ទខ្ញុំណាទូរស័ព្ទយើងតានេះកាណា ណែ នេះកាណា អាឡូអូយប្រានអូយគឺគឺអាឡៃយាយអាឡៃយាយអឺនេះនីកាមកមកមីគេអូខេអូខេទៅដល់ហើយទៅដល់ហើយ ស្គាល់នេះកាដែរ អឺពូម៉ែពូម៉ែពូម៉ែច្រឡំទូរស័ព្ទមិញភ័យ ណាងមិន ពេ ភ័យ ក ចង់ងាប់ដែរនេះ ភ័យពេកមិញភ័យពេក ពួកមីនីអញ្ចឹងបើអញចង់មានសង្សារណាគាត់តែគឺមីកាប៉ុណ្ណឹងក៏រកខំគ្នាដែរ នេះគឺដល់ពេលបានជាមួយនឹង luxury spray យើងទៀតណាបងប្អូនដាក់គ្នានិយាយទៅ luxury spray យើងគឺជាប្រភេទ spray ដែលបានចាប់ផ្ដល់សំណើមដល់ស្បែកមុខទុកការ make up របស់យើងឲ្យបែកណាអ្នកទាំងអស់គ្នាមើលវិញទៀតណាបាញ់មុនពេល make up ហើយយើងបាញ់ក្រោយពេល make up ហើយអញ្ចឹងបងប្អូនគ្នាគូឡងលងឡើងចាំងមកងាប់ក៏ផ្ដល់សំណើមដល់មុខបានល្អខ្លាំងមែនតើមួយវិញទៀតណា spray របស់យើងណាមានសារធាតុនៅក្នុងការធ្វើឲ្យមុខយើងហ្នឹងមានពន្លឺហើយចាំងចាំងគីឡូគីឡូអញ្ចឹងហ្មងអញ្ចឹងចង់បាន spray បាញ់ស្បែកមុខឲ្យស្រឡះស្បែកមុខ fresh ស្បែកមុខត្រជាក់ស្បែកមុខកុំភ្លេចជាមួយនឹង luxury spray បងប្អូន មេអើយមកសាមិញគេសួរមេច្រើនណាស់ថាមិនបានមេអត់ទៅភ្ជាប់ពាក្យអ៊ីលៀង ទៀតអា គេសួរអីទៅខមមិនគឺគេសួរហ្មងបាត់ចយាបាត់ចយាចយាទៅណាអត់ឃើញចយាគឺគេសួរហ្មង សុខភាពអត់សូវអំណោយផល សុខភាពអូអូយអូយគាត់លឺសុខភាពលឿនអូដួ អ ល ត់ខ្យល់នោះខ្យល់ចង់ប៉ើងឃើញអត់ អូយនិយាយទៅគឺតែអត់គ្នាទៅ អេ សា ពិតជាមែនអ្នកនរគ្នាចា យើងរៀងសោកស្ដាយដែរហ្នឹងហើយបានចូលរួមកម្មវិធីបានអីកូនចៅអញ្ចឹងប៉ុន្តែគ្រាន់ថាយើងសុខភាពអត់អំណោយផលអញ្ចឹងក៏យើងតាមនឹងអញ្ចឹងណាបានមកថតផ្លែផ្លែមកទៅហើមមកទៅហើមអញ្ចឹងទៅឡើងទៅគេងវិញចា ចានិយាយទៅគឺបងប្អូនគ្នាជាជាគាត់អត់ទាន់ចេញកម្មវិធីទេដោយសារតែជាជានៅកូនខ្ចីឡើយអអញ្ចឹងកម្មវិធីដែលចេញមុនគេប្រហែលជាចេញខែអូនគេអូយជាមួយចេញខែអូនគេស្បាយហ្មងណា អឺយើងសម្រក់គីឡូសម្រក់អីឲ្យវារៀងគួសមមើលតិចណាទៅតែទៅរៀងកពីងកប៉ោងអីអញ្ចឹងទៅនាំបាក់គេបាក់ឯងភ្នែកមើលនាំអីគេនាំបាក់គេថតទៅយើងវា អាបាក់ អី ភ្នែកមើល ហ្នឹង ហ្នឹង ណាតែតើនេះជាកូនខ្ចីចឹងក៏ជាគាត់បែបពាក់ហប់ហប់អីដែរចឹងណា យើងថែធ្នេ ធ្វើថែស្នេហ៍ចាអញ្ចឹងអ្នកនរដឹងចម្លើយណាជប់សួរទេណាបងប្អូនទៅគឺសួរពេញខមមិនទេសួរជាយៈចេអូខេបងប្អូនតាគ្នាឥឡូវនេះគឺហ្វមពូស្វិតរបស់យើងបានធ្វើការចូលស្តុកណាហ្វមពូស្វិតយើងគឺបំលែចេញពីស្បូពូស្វិតអ្នកតាគ្នាដែលមានទូរទស្សន៍ក្នុងការលាងសម្អាតជំរះធូលីជាតិដីជាតិកខ្វក់នៅលើមុខយើងបានល្អខ្លាំងមែនតើសំខាន់ណាស់លាងទៅដល់សតបទី3នេះស្បែកដឹងលើសដឹងយើងបំលែងលើសស្បូពូស្វិតថងណាអត់ដោយសារហ្វមយើងគឺមាន add ingredient សំខាន់មួយគឺ bamboo charcoal ដែលជាប្រភេទធ្យូងអស័យនៅពេលដែលយើងលាងសម្អាតទៅគឺបាត់មុនសាច់មុនកម្មលើច្រមុះលើថ្ងាសបាទស្បែកមុខស្អាតក៏ដូចជាចង់បានហ្វមប្រើប្រាស់ជាប្រចាំបានកុំភ្លេចប្រើជាមួយនឹងហ្វមពូស្វិតរបស់ brand Miss Sunflower។